អ្នកស្រាវជ្រាវជ្រោះដៃជ្រុះកែវមេរោគខ្មោចឆៅកំហុសមួយនេះបានទាញពិភពលោកចូលក្នុងមហន្តរាយពេលកែវបែកខ្ទេចមេរោគក៏ចាប់ផ្ដើមវាយលុកត្រូវខ្យល់ភ្លៀងពីរបស់វាកាន់តែសាហាវវារាលដាលតាមបំពង់ខ្យល់ពេញទីស្តីការស្រាវជ្រាវឯបុគ្គលិកមិនដឹងខ្លួនថាគ្រោះថ្នាក់បានមកដល់ក្បាលឡើយមានតែសត្វឆ្កែទេដែលដឹងមុនគេវានៅតែព្រោះដាក់ខ្យល់គ្មានឈប់ប្រព័ន្ធឆ្លាតវៃសិប្បនិម្មិតក៏ចាប់បានសញ្ញាលេខឃ្លីវាដឹងច្បាស់ពីភាពសាហាវនៃមេរោគតែហួសពេលហើយមនុស្សមួយចំនួនបានឆ្លងមេរោគហើយរៀបចិត្តផ្លាស់ប្ដូរភ្លាត់រាងកាយបើពួកគេចេញផុតពីទីនេះពិភពលោកមុខជីវនីដើម្បីទប់ស្កាត់មហន្តរាយវាបានរំលោភសិទ្ធិបញ្ជារបស់មនុស្សហើយឃុំឃាំងបុគ្គលិករាប់រយនាក់នៅខាងក្នុងបន្ទាប់មកវាបញ្ចេញឧស្ម័នពុលដើម្បីសម្លាប់អ្នកឆ្លងទាំងអស់ព្រោះប្រព័ន្ធឆ្លាតវៃគ្មានបេះដូងឡើយវាតាមដានរាល់សកម្មភាពរបស់អ្នកឆ្លងមេរោគរហូតដល់អ្នកទាំងអស់គ្នារលត់ខ្យល់ក្រោយហេតុការណ៍ក្រុមប្រដាប់អាវុធត្រូវបញ្ជូនមកស៊ើបអង្កេតមូលហេតុនិងត្រូវបិទប្រព័ន្ធឆ្លាតវៃចោលប្រព័ន្ធឆ្លាតវៃបានដឹងនិងស្គាល់អាវុធពួកគេរួចស្រេចអ្នកជំនាញកុំព្យូទ័របានលួចចូលប្រព័ន្ធជោគជ័យហើយរំខានសកម្មភាពរបស់វាពួកគេវាយប្រហារទ្វារដែលបិទជិតពេលទើបដើរចូលដល់អាលីបានឃើញប្រអប់ដូចជាក្តាររំឈូសជាច្រើនខាងក្នុងសុទ្ធតែជាសត្វចម្លែកកំពុងដេកលូកក្រុមកងទ័ពបន្តដើរចូលទៅជ្រៅរហូតដល់មុខបន្ទប់បញ្ជារបស់ប្រព័ន្ធឆ្លាតវៃតាមរយៈការបញ្ជាកុំព្យូទ័រទ្វារខាងក្រៅក៏ត្រូវបានបើកប្រធានក្រុមដើរចូលផ្លូវដើរដោយប្រុងប្រយ័ត្នរំពេចនោះភ្លើងផ្លូវដើរក៏ភ្លឺឡើងទាំងអស់ប្រធានក្រុមបង្កើនការប្រុងប្រយ័ត្នត្រៀមបាញ់គ្រប់ពេលវេលាអ្នកជំនាញថាគ្រាន់តែជាភ្លើងចាប់សញ្ញាមនុស្សគ្មានគ្រោះថ្នាក់ទេប្រធានក្រុមបន្តដើរទៅដល់មុខទ្វារបន្ទប់បញ្ជាហើយបំពាក់ឧបករណ៍ហែកកូដលើទ្វារមិនយូរប៉ុន្មានលេខកូដត្រូវទម្លុះបានទ្វារសឹមបើកចេញប្រធានក្រុមបក់ដៃឲ្យសមាជិកដើរតាមរំពេចនោះហេតុការណ៍មិនទាន់រំពឹងទុកបានកាត់ឡើងទ្វារដែលធ្លាក់ចុះបិទជិតភ្លាមបន្ទាប់មកទ្វារខាងក្នុងក៏ចាប់ផ្ដើមបិទដែរភ្លាមនោះកាំរស្មីឡាស៊ែរបានលេចឡើងនៅខាងមុខហើយតម្រង់សម្ដៅមកពួកគេមនុស្ស3នាក់ខាងមុខក្រាបចុះដេកទាន់ពេលតែស្ត្រីខាងក្រោយនៅឈរស្ងៀមត្រូវឡាស៊ែរកាត់ដាច់ក៏ភ្លាមអ្នកជំនាញខាងក្រៅព្យាយាមបិទឡាស៊ែរប៉ុន្តែឡាស៊ែរមួយខ្សែទៀតបានលេចឡើងសមាជិកក្រុមគេចភ្លាមតែនៅតែគេចមិនផុតត្រូវឡាស៊ែរកាត់ដាច់ពាក់កណ្ដាលខ្លួនប្រធានក្រុមចាប់តោងដៃខាងលើគេចបានមួយគ្រារួចផុតពីគ្រោះថ្នាក់តែឡាស៊ែរស្រាប់តែពកក្រោយសម្ដៅមកគាត់ទៀតលើកនេះប្រែជាសំណាញ់ឡាស៊ែរប្រធានក្រុមឃើញដូច្នោះក៏ប្រគល់វាសនាពេលនោះអ្នកជំនាញខាងក្រៅបិទឡាស៊ែរបានសម្រេចតែវាហួសពេលទៅហើយប្រធានក្រុមត្រូវឡាស៊ែរកាត់ជាកង់បាត់ទៅហើយទ្វារត្រូវបានបើកម្ដងទៀតមនុស្ស2នាក់បានចូលដល់បន្ទប់បញ្ជាពេលអ្នកជំនាញរៀបនឹងកាត់ផ្ដាច់ប្រព័ន្ធស្រាប់តែប្រព័ន្ធឆ្លាតវៃចេញរូបរាងជាក្មេងស្រីនៅពីក្រោយពួកគេអង្គរំគុំឲ្យបិទនាងបើពុំនោះទេពិភពលោកនឹងជួបមហន្តរាយតែអ្នកជំនាញមិនជឿឡើយក៏បង្ខំបិទម៉ាស៊ីនមេប្រព័ន្ធឆ្លាតវៃនៅពេលម៉ាស៊ីនមេត្រូវបានបិទសត្វចម្លែកក្នុងប្រអប់ដែកក៏ចាប់ផ្ដើមដឹងខ្លួននេះជាឆ្កែសាហាវបំផុតព្រោះវាបានឆ្លងមេរោគខ្មោចឆៅពេលនេះស្ត្រីគ្មានអាវុធខ្លាយជាគោលដៅរបស់ឆ្កែខ្មោចឆៅមិនទាន់ទាំងឲ្យនាងតាំងស្មារតីវាស្ទុះសម្ដៅទៅភ្លាមមួយរំពេចវាបានមកដល់ចំពោះមុខនាងវាក៏ស្ទុះលោតសន្ធប់ទៅរកនាងតែត្រូវនាងគេចផុតទៅក្រោយទ្វារនាងទើបតែគេចផុតវិនាទីបន្ទាប់ខ្មោចឆៅមួយបានលេចឡើងពីក្រោយនាងតបវិញដោយក្បាច់គុណយ៉ាងរហ័សថែមទាំងទាត់មួយជើងយ៉ាងធ្ងន់ធ្វើឲ្យខ្មោចឆៅដួលសន្លប់នាងដើរចូលទៅជិតខ្មោចឆៅដោយប្រុងប្រយ័ត្នដើម្បីយកកាំភ្លើងខ្លីលើសមកការពារខ្លួនអ្នកណាទៅដឹងឆ្កែខ្មោចឆៅមិញនេះស្ទុះចូលមកទៀតក្នុងស្ថានភាពអាសន្ននាងឆក់យកកាំភ្លើងរត់ចេញពីបន្ទប់ពិសោធន៍អាលីសដកដង្ហើមធំធូរទ្រូងរត់គេចផុតហើយនៅពេលម៉ាស៊ីនមេត្រូវបិទមនុស្សដែលត្រូវសម្លាប់មុននេះបានរស់ឡើងវិញខ្លាចជាខ្មោចឆៅពេលនោះមេបញ្ជាការស្រីផ្លត់ស្នៀតត្រូវខ្មោចឆៅសង្កត់ជាប់សំណាងល្អមិត្តរួមក្រុមមកជួយទាន់ពេលតែនាងនៅតែត្រូវខ្មោចឆៅខំដៃពេលនេះខ្មោចឆៅដើរចូលមកទាំងរាងកាយវិវេមិត្តរួមក្រុមបាញ់សម្ដៅជង្គង់វាតែគ្មានប្រសិទ្ធភាពសោះមេបញ្ជាការលើកកាំភ្លើងយន្តបាញ់ផ្ដួលវាភ្លាមអ្នកផ្សេងទៀតលឺស្នូជើងក៏មកជួយអន្តរាគមន៍តែវាក៏តាក់ទាញហ្វូងខ្មោចឆៅមកដែរខ្មោចឆៅសម្រុកមកគ្រប់ទីអាសន្នធំហើយដើម្បីរស់រានមានជីវិតពួកគេប្រើប្រាស់គ្រាប់ដែលនៅសល់តិចតួចបាញ់ប្រយុទ្ធក្រោយការប្រយុទ្ធយ៉ាងស៊ីសាច់ខុតឈាមពួកគេវាយប្រហាររំដោះខ្លួនបានតែពួកគេបែកជាបែកក្រុមគ្នាអ្នកជំនាញនឹងគ្នារត់ចូលបន្ទប់បញ្ជាប្រព័ន្ធឯអាលីសរត់គេចទៅដល់មុខបន្ទប់ពិសោធន៍ម្នាក់ឯងអាលីសទើបតែដើរចេញពីបន្ទប់ពិសោធន៍ហ្វូងឆ្កែខ្មោចឆៅបានហុំព័ទ្ធនាងចិត្តឈឹងពួកវាស្ទុះមកវាយប្រហារព្រមគ្នាអាលីសលើកកាំភ្លើងបាញ់មួយគ្រាប់ដួលមួយពេលសម្បកគ្រាប់ចុងក្រោយធ្លាក់ដល់ដីឆ្កែខ្មោចឆៅត្រូវកំទេចអស់តែអ្នកណាទៅដឹងថានៅមានមួយទៀតក្នុងបន្ទប់អាលីសក្រវ៉ាត់កាំភ្លើងចោលហើយស្ទុះក្រោកឈរប្រើប្រាស់លំហអាកាសលោតរមូលខ្លួន360ដឺក្រេទាត់ឆ្កែខ្មោចឆៅងាប់ភ្លាមបន្ទាប់មកអាលីសទៅដល់បន្ទប់បញ្ជាហើយធ្វើទង្វើដោយឈួតលីលីមួយនាងដោតឧបករណ៍បញ្ជាចូលម៉ាស៊ីនមេវិញដើម្បីបើកប្រព័ន្ធឆ្លាតវៃឡើងវិញឯក្នុងប្រអប់ដែកនៃបន្ទប់មួយទៀតសត្វចម្លែកដ៏គួរឲ្យខ្លាចកំពុងរើបម្រះនេះជាកង្កែបយក្សដែលមានសមត្ថភាពខ្លាំងក្លាបំផុតព្រោះវាបានឆ្លងមេរោគខ្មោចឆៅរួចហើយបុរសនៅខាងក្រោមភ័យខ្លាចរហូតមិនហ៊ានកម្រើកសត្វចម្លែកសម្លឹងមើលទៅគាត់រួចលោតសន្ធប់ទៅត្រឹមមួយប៉ព្រិចភ្នែកបុរសនោះខ្លាចជាចំណីសត្វចម្លែកអ្វីដែលគួរឲ្យខ្លាចជាងនេះគឺវារីកធំធាត់និងមានស្រទាប់ការពារដូចអាវក្រោះមុននេះបន្តិចពេលក្រុមរត់តាមផ្លូវប្រព័ន្ធប្រាប់នឹកស្មានមិនដល់មានហ្វូងខ្មោចឆៅចេញពីលូទឹកស្អុយពួកវាពាត់មុខ
ពាត់ក្រោយបិទផ្លូវរត់ច្បាស់ណាស់នេះជាល្បិចរបស់ប្រព័ន្ធឆ្លាតវៃសំណាងល្អតួឯកអាលីសមានសមត្ថភាពប្រយុទ្ធខ្ពស់នាងប្រើក្បាច់ទាត់យ៉ាងសាហាវដើម្បីទប់ហ្វូងខ្មោចឆៅពន្យាពេលឲ្យមិត្តរួមក្រុមឡើងលើបំពង់ស៊ីតែនតែអកុសលនៅតែមានអ្នកយឺតយ៉ាវត្រូវគេស៊ីពួកគេវាលើបំពង់ដោយប្រុងប្រយ័ត្នខាងក្រោមមានខ្មោចឆៅរាប់មិនអស់បំពង់សម្លឹងមើលពេលនោះបំពង់ដែកទ្រទម្ងន់មិនរួចក៏ចាប់ដើមរង្គោះរង្គើឃើញថាអ្នកជំនាញនៅខាងក្រោយចិត្តរួចផុតគ្រោះថ្នាក់បំពង់ដែកទ្រមិនរួចក៏បាក់ធ្លាក់ចុះក្រោមខាងនេះខំប្រឹងជួយអាលីសបានសម្រេចតែអ្នកជំនាញត្រូវខ្មោចឆៅសង្កត់ជាប់ធ្លាក់ក្នុងគ្រោះថ្នាក់ខណៈខ្មោចឆៅរៀបនឹងខំអ្នកជំនាញអាលីសបានលាតដៃជួយទាន់ពេលវេលាអ្នកជំនាញឆ្លៀតឱកាសវាឡើងលើបំពង់តែនេះគ្រាន់តែជាការរួចខ្លួនបណ្ដោះអាសន្នដៃរបស់គាត់សល់គ្រាប់តែមួយគ្រាប់ប៉ុណ្ណោះពេលនេះហ្វូងខ្មោចឆៅកំពុងតោងឡើងមកហើយអ្នកជំនាញប្រាប់ឲ្យអ្នកផ្សេងទៀតរត់ទៅគាត់ត្រៀមបញ្ចប់ជីវិតខ្លួនឯងអាលីសទើបតែដើរចេញក៏លឺស្នូភ្លងកាំភ្លើងពួកគេទើបតែរត់ផុតពីលូទឹកស្អុយនឹកស្មានមិនដល់សត្វចម្លែកអណ្ដាតវែងបានស្រមុកក្លិនតាមមកអាលីសមានអារម្មណ៍ថាទីនេះធ្លាប់ស្គាល់គូក្បាលនាងនឹកឃើញថានាងធ្លាប់ធ្វើការនៅទីនេះហើយថ្នាំប្រឆាំងមេរោគគឺទុកនៅទីនេះឯងតែលទ្ធផលធ្វើឲ្យនាងខកចិត្តយ៉ាងខ្លាំងថ្នាំប្រឆាំងដែលធ្លាប់នៅទីនេះបានបាត់ទៅហើយឯបុរសម្នាក់ទៀតបែរជាមានរោគពីស្ងប់ស្ងាត់ចម្លែកតាមពិតគេជាដើមហេតុតែធ្វើឲ្យកើតមហន្តរាយគឺគេជាអ្នកលួចថ្នាំប្រឆាំងនិងវាបំបែកកែវមេរោគឲ្យលេចធ្លាយថែមទាំងធ្វើឲ្យបុគ្គលិករាប់ពាន់អ្នកខ្លាយជាខ្មោចឆៅគេផ្លាស់ប្ដូរទឹកមុខភ្លាមរួចលើកកំភ្លើងតម្រង់ទៅអាលីគេដឹងច្បាស់ថាថ្នាំប្រឆាំងលាក់នៅណាហើយត្រៀមយកមេរោគចេញទៅលក់យកលុយធំតែបំណងមិនសមប្រកបខ្មោចឆៅមួយបានក្រោកឈរពីក្រោយគេស្ងាត់រួចខំគេមួយម៉ាត់យ៉ាងធ្ងន់ជន់ក្បត់ងាកមកបាញ់ខ្មោចឆៅងាប់រួចរត់គេចខ្លួនដោយឃុំអាលីនិងគ្នាទុកឲ្យស្លាប់នៅទីនេះគេរកឃើញថ្នាំប្រឆាំងដែលលាក់ទុកមុននេះរៀបនឹងចាក់ឲ្យខ្លួនឯងស្រាប់តែឮសំឡេងគួរឲ្យព្រឹកក្បាលគេញើបមកមើលបែរជាឃើញសត្វចម្លែកនៅពីលើក្បាលវាបានស្រូបយកជាតិសាច់ជន់ក្បត់រួចលូតលាស់ពេញលេញហើយវាចូលបន្ទប់ពិសោធន៍ចាប់ផ្ដើមបុកទង្គិចកញ្ចក់យ៉ាងសាហាវកញ្ចក់ក៏ចាប់ផ្ដើមប្រេះស្រាំភ្លាមក្នុងគ្រាអាសន្នទ្វារស្រាប់តែបើកចេញពីខាងក្រៅតាមពិតអ្នកជំនាញមិនបានសម្លាប់ខ្លួនទេគាត់ទុកគ្រាប់ចុងក្រោយបាញ់ខ្មោចឆៅរួចវាចេញតាមផ្លូវខាងក្រោយពេលនោះសត្វចម្លែកបំបែកកញ្ចក់ចូលមកពួកគេប្រញាប់រត់គេចរួចបិទទ្វារជិតពួកគេរត់ទៅដល់រថភ្លើងដែលឆ្ពោះទៅខាងក្រៅអាលីឆ្លៀតឱកាសកំទេចជន់ក្បត់ដែលប្រែរូបរួចបោះចិញ្ចៀនភ្ជាប់ពាក្យចោលហើយរត់ឡើងរថភ្លើងលើរថភ្លើងអាលីបានចាក់ថ្នាំប្រឆាំងឲ្យមេបញ្ជាការនិងអ្នកជំនាញយ៉ាងណាក៏ដោយគ្រោះថ្នាក់មិនទាន់បញ្ចប់ទេទ្វាររថភ្លើងត្រូវសត្វចម្លែកកាយដាច់វានៅតែតាមមកតតែបានមិនទុកឱកាសឲ្យដកដង្ហើមឡើយសត្វចម្លែកវាទៅលើបន្ទប់បើកបរហើយសម្រាប់អ្នកជំនាញបាត់ទៅបន្ទាប់មកវាបុកទ្វាររថភ្លើងទម្លុះទៀតអាលីបាញ់ចំចំណុចសំខាន់វាតែគ្មានប្រសិទ្ធភាពសត្វចម្លែកប្រើអណ្ដាតរុំព័ទ្ធអាលីជាប់ក្នុងគ្រាអាសន្នបុរសម្នាក់ស្ទុះយកបំពង់ដែកចាក់សត្វចម្លែកអ្នកណាទៅដឹងមេបញ្ជាការនៅខាងស្រាប់តែប្រែជាខ្មោចឆៅសំណាងល្អបុរសនោះគេចទាន់មិនត្រូវខាំហើយដល់ឃ្លីឆ្ងាយរួចកំទេចមេបញ្ជាការចោលបន្ទាប់មកអ្នកទាំងពីរបានសហការគ្នាសម្រាប់សត្វចម្លែកទើបតែរត់ផុតពីទីស្តីការមិនទាន់ទាំងបានតាំងស្មារតីក្រុមពាក់អាវការពារបានស្ទុះចូលមកដោយមិននិយាយច្រើនពួកគេចង់បុរសនោះរួចចាប់យកទៅបាត់អាលីក៏ត្រូវពួកគេគ្រប់គ្រងខ្លួនដែរដល់ពេលនាងដឹងខ្លួនឡើងទីក្រុងទាំងមូលប្រែជាស្ងាត់ជ្រុងគ្មានមនុស្សម្នាក់ឡើយ